លោកព្រំសែនរ៉ាប្រធានក្រុមប្រឹក្សាពិបាលនៃអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកកាំងឬហៅកាត់ថា CAA អំពីវនីយឲ្យខ្មែរទាំងអស់ឲ្យចេះរួបរួមគ្នាដើម្បីជួយដល់ប្រទេសជាតិដែលកំពុងតែលិចលង់ក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលលោកហ៊ុនសែនបាទសូមអញ្ជើញស្ដាប់ដោយមេត្រីភាពបាទ ពីពួរអស់លោកអ្នកមានបុណ្យទាំងអស់ជាទីគោរពនិងជាទីនឹកនិញខ្ញុំព្រមចៅនរៈប្រធានក្រុមប្រឹក្សានាយកអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកមានកិត្តិយសចូលមកជម្រាបអស់លោកក្នុងថ្ងៃនេះនៅសភាសកម្ពុជាដែលគេហៅថាមនុស្សនិងប្រាក់យ៉ាក់នឹងសាច់ការលោកបំបត្តិអំពើពុករលួយជាចំណោទគ្រឹះនៃប្រទេសទាំងអស់ក្នុងពិភពលោក เรื่องต่างอ้อคือบรรดาหมอกปีปัญหานี่คือเรื่องคมเชิงเอบางคำมีเนี่ยเถื่อกากาปีอำเภอปกรลุยเต้กรมสังคมท้าอาจลุกบำบัดบ้านรู้มนุษย์แต่เคยลุยมุกแต่ยาวเฮยมันกึดท่าเนี่ยนางอบหรือเนี่ยนารู้เต้คือจีเรื่องมนุษย์มันแมนแต่ศาสนาตุเต้สมใบตะขมายจามจันยวนบารังอเมริกันครุบซาถึงอ้อโดยขณีถึงอ้อโดยไงเบ็ดแหละเตลือแต่เนี่ย โรคโครงประเทศจ้องดอสไรหรือมันจ้องบ่จ้องเอาเมียนยุติทัวขนมกุ้มตรึ้งแต่โรคเนี่ยนะได้การนำนายกรุบฉบับอยู่บอชนาทเอาเนี่ยกรุบฉบับเนี่ยยกฉบับเพื่อจีเต่าสูเพียงอ่อยเวงเปอร์ประโยชน์บอกครูนหรือกระไรปะปูบอกครูนหนึ่งยังประดุยอย่างใครตืบสำหรับเนี่ยดอกเตี้ยหรือเนี่ยประช่างครูนนุยุติทัวมุกจีโรคมันเคยเตะโดยเช่นเต่าทะเลโมลือมนุษย์มาเนี่ยบ่เนี่ยดอกเตี้ มันกรุบฉบับรถท่าไปบ้านมันกรุบฉบับเต้าสมัยครูนเต้าถือโชว์จำไอ้เกี่ยวหมดดักเนาะไอ้เกี่ยวหมดบังสำลับหรือรถปูนรถระเบียบกาปีครูนเบอร์ลูกมันกาปีครูนก่อเกะดักก่อเกะสำลับเบอร์กาปีครูนประเฮลบานรวยครูนกล่ะหรือรถเต้ายังกูเถื่อย่างน่ะเบอร์ตามอยู่บอลขยมตัวลวิ้งมุนหนึ่งในไอ้หมกสำลับขยมมุ้ยในไอ้เตรงงบอย่างเต็กใบเนี่ยสั้นมุนดมบงขยมรถปูนในไอ้ เราขยมมันเคยขยมปลาในไอ้หมดอาณาในจุดเชียงเก๋มันตอบมอกบ่ไอ้ในแต่หมอกโรคสำหรับขยมขยมปลาไหลเตี้ยไปนุ๊กปลาไหลเจี๊ยปูไอ้กิดบันเต็กมุนนังหมอกโรคจับหรือสำหรับขยมขนมปะเดือบสับทั้งไงนี่คณะปะปัญจจุนกำปุ้งแต่จังรุมเลี้ยนะปะสังกรุจีปีทเวอไอ้เมดักนอมระบอกคณะปะสังกรุจีนกสัมรังสีปะเทียน เรียนเลยแล้วกิจกรรมฉบับมวยเทียนที่ท่าบ่สันเชียไม่คณะปะนะมีนโต้หรือประเทศคณะปะหรืออนุประเทศบานสกัดเกสมดาวโลกกัมสกาหนังคือท่ากิรำเลยคณะปะเจ้าแล้วโลกซอมรังสีบานเลียชอบไปดำไนไฮดอลไตโลกกัมสกาเตยกในตำแหน่งประเทศที่ท่าโคชบับเทียบไปพรัวบายล้อหรือบ่คณะปะสังกรุจีท่าประเทศตรือลีเลยดับผมใบแค่เตยบานรัวประเทศไม่บาน ด้วยเช่นนี้ให้กลุ่มโรงการระบบพวกคณะปะเดริชันระบบโลกคนสายนั้นคือท่ากีมุกไตหนึ่งผู้มันเอาสังกัดจีนนั้นอาจมีโอกาสแต่บอชนาทในปีข้างมุกในบานเต้ด้วยเช่นนี้ให้ตาวีมินไอซอลจุบบุกไม่ได้ตีหรือก็คณะปะสังกัดจีนวีซอลแต่มวยกุดคือท่าบ่าวซันจีออกลูกมันรอกพลอยดอสไรมันกาเปียคลุน อ๋อลูกมุกเจียนังเตร์เกดักเนาะมุกเจียนังเตร์เกสำลับมุกเจียนังเตร์เกมันเอาไอ้บอชนาทเอาไอ้บอชันเจียบอชนาทจ่อบอชนาทชนะก่อนนู้นแต่เอาใจบอชมอชนาทใจก่อนนู้นแต่ใจโดยชนะเฮ้ยวีออดมีนจำเริงตีวีเตร์แต่ขมายต่างออกเนี้ยเราโชว์ต่างออกเนี้ยกาเปียสัตย์สไรพีประบอกลุ้นเรียงเรียงกลุ้นวีมันมีนจิกาไอ้ได้ลมบ่าเทบอชันเจียขมายต่างออกเนี้ย สกัดฟื้นกาจะมวยขี้นี่ขนมคุ้มในมวยในมวยเวียนมีนไม่คุ้มไม่มีนจุดตุ๊บไม่มีนปลิ้ปีใบเนี่ยปนุ๊กบอกขมายืนต่อออกนี่รอบรวยเนี่ยตั้งจัดอาเยืนหนึ่งสมรักฟื้นกิจการเรียบจำคุ้มบอกยืนสำหรับบอกยืนไอ้บานตรำตรึ้งไอ้ครุบคุ้มต่างอ้อฟื้นต่างอ้อขี้นี่นุ๊กยำเชื่อท่าเยืนหนึ่งไอ้แกตำรึ้งปัญหาในบานโดยทมิญการบ่าเตะไอ้จำพัว
អ្នកដែលកាន់អំណាចនៅសល់ធំជាងគេគឺថាអន្តរជាតិគេនឹងជួលមកជួយយើងពេលដែលគេឃើញថាយើងទាំងអស់គ្នាបានសម្រេចចិត្តការពារប្រយោជន៍របស់យើងពិតប្រាកដមិនមែនឈរចាំឲ្យគេមកជួយយើងដោះស្រាយបញ្ហាយើងជំនួសយើងនោះទេខ្ញុំសូមលើកឧទាហរណ៍មួយមកជម្រាបអស់លោកដើម្បីឲ្យបញ្ជាក់ពីស្ថានភាពការសព្វថ្ងៃនេះនៅក្នុងសង្គ្រាមលោកលើកទី 2 កងទ័ពអាមេរិកមួយក្រុមដោយសារអាកាសធាតុអាក្រក់អ្នកជំនួយមិនអាចឡើងទៅជួយកើតកប៉ាល់ហោះមិនអាចមកទម្លាក់គ្រាប់បែកទប់ទល់ជាមួយនឹងកងទ័ពរបស់បានដូច្នេះហើយក្រុមនោះក៏ត្រូវពួកអាល្លឺម៉ង់ពាត់ចប់ហើយគ្រាប់ក៏ចុះអន់មិនសូវមានគ្រាប់បាញ់ដូច្នេះហើយអាល្លឺម៉ង់បានដឹងច្បាស់ថាពួកនឹងអត់សូវមានគ្រាប់បាញ់ទេ ក៏គេបញ្ជូនអ្នកនាំសារមកឲ្យបញ្ចុះបញ្ចូលជាមួយគេប៉ុន្តែមុននឹងប្រហែលថ្ងៃមុននឹងមានអ្នកទីហ៊ានម្នាក់បានរត់រួចពីកងទ័ពអាល្លឺម៉ង់ដែលខ្លួនបានចុះចូលជាមួយកងទ័ពអាល្លឺម៉ង់ហ្នឹងគេយកទៅសម្លាប់ទាំងអស់ពួកដែលចុះចូលទៅប្រមាណហ្នឹងគេបោកហើយគេយកទៅសម្លាប់ពេលដែលគេដាក់ឡានទៅហើយកន្លែងមួយគេក៏បញ្ចុះឲ្យចុះក្រោមដើរលេង ពេលនោះក៏មានឡានត្រឹកមួយទៀតមានកំភ្លើងរះមកបាញ់សម្លាប់ពួកនឹងទាំងអស់ទៅប៉ុន្តែឱកាសនោះពួកពលរដ្ឋម្នាក់បានបន្លំខ្លួននឹងដែរនៅស្នូទៅក៏លាក់ខ្លួនរួចហើយបានយកតំណែងហ្នឹងមកឲ្យមេវិជាការខាងកងទ័ពអាមេរិកដឹងដូច្នេះហើយបានជា គេមិនព្រមចុះចូលជាមួយនឹងអ្នកមកបញ្ឆោតនោះដល់ពី3ថ្ងៃក្រោយមកជាសំណាងល្អអាកាសធាតុក៏បានប្ដូរទៅជាល្អវិញកប៉ាល់ហោះអាចនឹងមកទម្លាក់គ្រាប់បែកបានកប៉ាល់ហោះអាចនឹងទម្លាក់គ្រាប់នឹងពណ៌ភាពផ្សេងៗបានហើយអ្នកដែលជំនួយក៏បានវាយឡើងមកជួយអ្នកដែលជាប់នៅក្នុងកន្លែងគេពត់ជាប់នឹងបានរួចខ្លួន ហើយក្នុងបរិបទសប្តាហ៍ថ្ងៃនេះខ្ញុំឃើញថាយើងក៏មិនខុសគ្នាប្រមាណដែរបើសិនជាខ្មែរទាំងអស់គ្នានាំគ្នាតស៊ូដើម្បីការពារសេរីភាពការពារយុត្តិធម៌ការពារប្រទេសជាតិយើងអានឹងគឺថាយើងអាចដោះស្រាយបញ្ហានឹងរួចហើយគេអាចនឹងមកជួយយើងនៅពេលដែលគេឃើញថាយើងបានពិតជាតស៊ូសាលាញ់សេរីភាពដល់ពិតប្រាកដការពារ អាយុជីវិតដោយខ្លួនឯងមិនដេកចាំឲ្យគេមកស្លាប់ជំនួសយើងខ្ញុំសូមអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់របស់អស់លោកនៅក្នុងពេលនេះហើយសូមជួយអស់លោកទាំងអស់គ្នាចូលជាសមាជិកអង្គការសម្ព័ន្ធរដ្ឋខ្មែរអាមេរិកដើម្បីយើងមានលទ្ធភាពអាចនឹងជួយដោះស្រាយបញ្ហាប្រទេសខ្មែរឲ្យបានទាន់ពេលវេលាសូមអរគុណគឺលោកសឹងអុកថាញ់បាទសូមជម្រាបស្ដាប់លោកជាថងសាបន្តរៀបរាប់ដោយតទៅ បងប្អូនរួមជាតិជាទីគោរពរាប់អាន ពីសប្តាហ៍មុនខ្ញុំបានអានអត្ថបទរបស់អ្នកគ្រូសឿងវ៉ាស៊ីនជាកូនស្រីច្បងរបស់លោកសឿងអុកថាញ់មកដល់ថ្ងៃទី 14 ដុល្លារ1972ដែលលោកសឿងអុកថាញ់បានចូលទៅជួបលោកសេនាប្រមុខលន់នុលដើម្បីសុំលាលែងពីតំណែងជានាយករដ្ឋមន្ត្រីតែមុននឹងលាចេញពីបន្ទប់លោកសេនាប្រមុខលន់នុលលោកសឿងអុកថាញ់បានបញ្ជាក់ជូន លោកសេនាប្រមុខលន់នុលយ៉ាងច្បាស់ថាលោកនឹងទុកកងទ័ពខ្មែរសេរីទាំង 30,000 នាក់ដែលលោកបានបង្កើតផ្ទាល់ដៃរបស់លោកទុកឲ្យនៅជួយការពារប្រទេសកម្ពុជាហើយលោកបញ្ជាក់ប្រាប់លោកសេនាប្រមុខលន់នុលទៀតថាក្រុមខ្មែរសេរីទាំងនេះមានគុណសម្បត្តិខ្ពស់ណាស់ក្នុងការធ្វើសឹកសង្គ្រាមដើម្បីការពារជាតិមាតុភូមិនិងព្រះពុទ្ធសាសនាពិសេស លោកបញ្ជាក់ប្រាប់លោកលន់នល់ថាពួកនេះធ្វើការមិនដែលមានប្រាក់ខែទេលោកបន្ថែមទៀតថាពួកនេះមានឫកពាឆ្មើងឆ្មៃមិនចេះលុតក្រាបមិនចេះអែបអបមិនចេះបញ្ចើបញ្ចើតែក្រុមនេះចេះបំពេញករណីកិច្ចនិង
ទទួលភារកិច្ចបានយ៉ាងពេញលិញនិងដឹងច្បាស់ថាខ្លួនជាទាហានត្រូវតែកំទេចខ្មាំងពិសេសគឺពួកយាកុងតែបើមេបញ្ជាការចេះដឹកនាំគេអាចនឹងទទួលផលដ៏ល្អបំផុតស្រាប់ថ្ងៃនេះខ្ញុំសូមបន្តអាននៅភាកបន្ទាប់ដែលមានសេចក្តីដូចតទៅលោកសឿងអុកថាញ់ផ្ដាំផ្ញើលោកសេនាប្រមុខលន់នល់រួចហើយក៏លាលោកចេញទៅ ដំណឹងនេះផ្សាយចេញភ្លាមមានអស់លោករាប់អានលោកឪពុកខ្ញុំបានអញ្ជើញមកផ្ទះសួរសុខទុក្ខជាហូហែមួយសប្តាហ៍ក្រោយឪពុកខ្ញុំសម្រេចចេញទៅនៅព្រៃនគរវិញពេលនោះម្ដាយខ្ញុំទើបមកពីព្រៃនគរយកកូនប្អូនសេរីភីណាទាំងពីរនាក់ឲ្យមកចូលរៀនវិញហៀបនឹងអញ្ជើញចេញទៅប៉ាប្រាប់ពីរនាក់ ខ្ញុំប្តីប្រពន្ធឲ្យជួយមើលក្មេងៗហើយឲ្យទៅរៀនសូត្រប៉ាឱបថើបចៅចៅហើយគាត់អញ្ជើញចេញទៅមានទាហានតាមការពារនិងអង្គរៈថាច់ត្រឿងបានជូននពុកខ្ញុំចេញដំណើរទៅពូជាតុងឡើងយន្តហោះទាហានអញ្ជើញទៅនៅក្រុងព្រៃនគរវិញទីនេះខ្ញុំសូមជូននៅនយោបាយដែលសម្ដេចនរោត្តមសីហនុបាន ធ្វើក្រោយពីព្រះអង្គត្រូវរដ្ឋសភាជាតិខ្មែរទាំងពីគណៈដកតំណែងពីប្រមុខរដ្ឋកម្ពុជានយោបាយសម្ដេចនរោត្តមសីហនុបានធ្វើមុននៅថ្ងៃ18មីនា1970កថ្ងៃ23កញ្ញា1969នៅក្រុងប៉េកាំងចិនម៉ៅសេទុងសរសើរសម្ដេចនរោត្តមសីហនុដ៏លើសលប់ថា ការគ្រប់គ្រងសម្ដេចចំពោះសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមមានសារៈសំខាន់លើសលប់ជាងបណ្ដាប្រទេសសង្គមនិយមមួយចំនួនទៀតប្រទេសសង្គមនិយមខ្លះមិនល្អដូចសម្ដេចទេសូមបើកវងកញ្ចក់សៀវភៅកម្ពុជាក្នុងអន្លង់សង្គ្រាមត្រជាក់ក្រុមអ្នកបកប្រែទំព័រ177សម្បត្តិវងកញ្ចក់វិញខ សម្ដេចបានអនុញ្ញាតឲ្យហូជីមិញធ្វើផ្លូវលំហូជីមិញលើលើទឹកដីខ្មែរចាប់តាំងពីព្រំដែនលាវកាត់តាមស្ទឹងត្រែងកោះរតនគិរីមណ្ឌលគិរីកំពង់ចាមស្វាយរៀងព្រៃវែងមកដល់ព្រំដែនវៀតណាមខាងត្បូងនៅឆ្នាំ1966សម្ដេចនរោត្តមសីហនុបានយល់ព្រមជាមួយជួនឡាយយកផែកំពង់សោមជាកន្លែងសម្រាប់ដឹកជញ្ជូនសម្ភារៈ សឹកគ្រប់បែបយ៉ាងឲ្យវៀតណាមខាងជើងជាការបើកដៃឲ្យវៀតកុងឈ្លានពានខ្មែរបាទសូមបើកវងកញ្ចក់សៀវភៅវិបត្តិកម្ពុជារបស់សៅឆាតទំព័រ 73 សំបិនវងកញ្ចក់វិញកការសន្ទនារវាងម៉ៅសេទុងនិងប្រតិភូយួនខាងជើងមាន 1. ផាំបណ្ដុងជាប្រធាននៅក្រុងប៉េកាំងថ្ងៃ 17 វិច្ឆិកា 1968 2. ម៉ៅសេទុងថាយើងគួរអរគុណសម្ដេចនរោត្តមសីហនុផងដែរផាំបណ្ដុងថាយើងបានគិតគូរអំពីតួនាទីរបស់គាត់ដែរម៉ៅសេទុងថាការបង់ថ្លៃផ្លូវខ្លះជាចាំបាច់ត្រូវតែធ្វើវាគួរតែបង់ដែរ ផាំបណ្ដុងថាយើងធ្វើការប្រមាណមើលថាចំនួននេះធំធេងជាងចំនួនសហរដ្ឋអាមេរិកទៅទៀត 3. មួយគូឬងឿងវ៉ាន់លីនថាកាលពីមុនសហរដ្ឋអាមេរិកបានផ្ដល់ឲ្យកម្ពុជា 20 លានដុល្លារក្នុងមួយឆ្នាំឥឡូវនេះចំនួនដែលប្រទេសចិនបានបង់ថ្លៃឲ្យសម្ដេចនរោត្តមសីហនុសម្រាប់ អង្គការនឹងថ្លៃឈ្នួលផ្លូវមានចំនួនលើសពី20លានដុល្លារទៅទៀតក្នុងការជួយដល់សម្ដេចនរោត្តមសីហនុទទួលបានទាំងកិត្តិនាមល្អនិងផលចំណេញបាទសូមបើកវងកញ្ចក់សៀវភៅកម្ពុជាក្នុងអន្លង់សង្គ្រាមត្រជាក្រុមបកប្រែទំព័រ 38សម្បត្តិវងកញ្ចក់វិញនៅថ្ងៃទី18មីនា1970រដ្ឋសភានិងក្រុមប្រឹក្សាពាណិជ្ជនាចក្រកម្ពុជាប្រជុំពិសេសបោះឆ្នោតជាឯកច្ឆានតម្លាក់សម្ដេចនរោត្តមសីហនុពីតំណែងប្រមុខរដ្ឋខាងក្រោមនេះជាឯកសារដែលសរសេរពីប្រតិកម្មរបស់សម្ដេចនរោត្តមសីហនុ
Ban thua bần tòa bì rọt sạp hìa nâng krom prak xa bì chì nà chạ. Khmer ban prachum bì xe bọc chân áo chì ai kì chán tầm lẹ xâm đạch rô rõm xìa nụ bì tùm nái chì bà mục rọt khmer. Bần tòa bì thang ai đọc bàm bây mì nìa mà bòn bòm bùn rò chạt sập nụ mốc xâm đạch rô rõm xìa nụ. Miên prò tì kăm đôi tò tù nì. Mùi. Thang ngay đọc bằng buôn mì nè mà bọn bằng buôn rời chất sắp xâm tay cho rõm xìa nụ chênh bì Moscú từ Krong Pekang. Nâu nụ miền phăm bằng đống rốt mặt rây tì mùi dùn ngang trường. Bạn chung nằm nào xa lọt xó bồn bốt đầm bấy từ xóm chùm nuôi bì chân nâng chuộp chùm mùi xâm tay cho rõm xìa nụ đầm bấy thư ca bà chăng nâng rõ bọp lôn nôl nâng Amerikàng. ពីនោះផំបណ្ដងបានបញ្ជាសម្ដេចនរោត្តមសីហនុឲ្យធ្វើការប្រឆាំងជាមួយរបបលន់នល់ហើយវៀតណាមសន្យាថានឹងច្បាំងដណ្ដើមយកអំណាចពីរបបលន់នល់មកថ្វាយសម្ដេចនរោត្តមសីហនុវិញក្នុងរយៈពេលតែ 48 ម៉ោងបាទសូមបានពុកចោសៀវភៅវិបត្តិកម្ពុជារបស់សៅឆាតំពួរ 137 មុននឹងបែកគ្នាខ្ញុំសូមរំលឹកបញ្ហាសំខាន់ខ្លះពីព្រឹត្តិការណ៍មួយដ៏សំខាន់ដែលគួរខ្មែរចំនួនក្រោយត្រូវចងចាំនៅព្រឹត្តិការណ៍មួយនេះកុំឲ្យភ្លេចផងដែរគឺថ្ងៃទី 18 មីនា 1970ដែលជាការផ្លាស់ប្ដូររបបគ្រប់គ្រងពីរបបរាជនិយមមកជារបបសាធារណរដ្ឋនិយមជាលើកដំបូងពីសប្ដាហ៍មុន ព្រឹត្តិការណ៍ដ៏ជូចត់នេះលោកអោកសឿមជាព្រឹទ្ធាចារ្យដឹកនាំសហគមន៍បុរីអង្គរនៅរដ្ឋ North Carolina បានធ្វើអត្ថាធិប្បាយដ៏សុក្រិតអំពីព្រឹត្តិការណ៍ថ្ងៃ 18 មីនានេះហើយក្នុងពេលកន្លងមកគឺក្នុងឆ្នាំ 2004 ខ្ញុំបានសរសេរប្រវត្តិនេះក្នុងកម្រងសៀវភៅមួយឈ្មោះកម្ពុជាក្នុងម៉ាព្យុះ ហើយលោកប្អូនខេងខេមរៈបានអានចែកជូនបងប្អូនស្ដាប់តាមរយៈវិទ្យុខ្មែរពិភពលោករួចមកហើយដែរក្នុងឆ្នាំខួបទី 47នេះខ្ញុំគ្រាន់តែចង់ទាញអារម្មណ៍បងប្អូនរួមជាតិមេត្តាតាមដាននិងសិក្សាឲ្យបានច្បាស់និងត្រឹមត្រូវតាមព្រឹត្តិការណ៍ជាក់ស្ដែងមិនត្រូវមើលឯកសារដែលមានទំនោរទៅតាមអ្នកកលៃប្រវត្តិសាស្ត្រនោះឲ្យសោះ គឺនឹងនាំឲ្យបងប្អូនយល់ច្រឡំពីការពិតឧទាហរណ៍ដោយដេរីឆានហ៊ុនសែននិយាយចោទអាមេរិកាំងទម្លាក់គ្រាប់បាយសម្លាប់ប្រជាពលរដ្ឋខ្មែរនៅឆ្នាំ 1947ដេរីឆាននេះមិនបានបញ្ជាក់ពីអ្នកណាដែលអនុញ្ញាតឲ្យអាមេរិកាំងទម្លាក់គ្រាប់បាយទៅលើកម្ពុជានោះទេមុននឹងនិយាយដេរីឆានឯងគួរណាស់តែរកឯកសារនានាមកមើលឲ្យច្បាស់សិន ចាំនិយាយចោតគេបើអីចឹងទេពិភពលោកគេនឹងមើលងាយខ្មែរថាកម្ពុជាមានមេដឹកនាំដំឡូងមូលមនុស្សព្រៃនិយាយមិនដឹងខ្យល់អីទាំងអស់តែទោះយ៉ាងណាក៏ដោយខ្ញុំមិនបន្ទោសអ្នកមានគំនិតចង់ធ្វើសាធារណរដ្ឋនោះទេគឺបន្ទោសសម្តេចនរោត្តមសីហនុដែលព្រះអង្គបោះបង់ប្រជាពលរដ្ឋខ្មែរ រួចព្រះអង្គទៅជួយយួនកុម្មុយនីជួយពួកខ្មែរក្រហមទីបំផុតដោយសាសនាប្រហោះរបស់ព្រះអង្គទើបកម្ពុជាធ្លាក់ទៅក្នុងភ្លើងសង្គ្រាមគួរឲ្យអំណរយធម្មបំផុតរឿងចាស់បានកន្លងហួសហើយតែក្នុងពេលបច្ចុប្បន្ននេះសូមមានដឹកនាំកម្ពុជាកំពឹងលើយួនហើយយកល្បិចយួនកម្លាំងយួនមកកំចាយខ្មែរគ្នាឯងតទៅទៀតបើអស់លោក ដែលជាកញ្ចេះយួននៅតែមិនភ្ញាក់ខ្លួនទៀតអស់លោកនឹងមានឈ្មោះថាក្បត់ជាតិដូចពួកដែលបានធ្វើក្នុងកាលកន្លងមកហើយនោះដែរបើកែខ្លួនបានគួរតែកែទៅកុំបន្តកំហុសឲ្យជ្រៅពេកមិនងាយនឹងដកខ្លួនបានឡើយមួយទៀតចំពោះអ្នកជាតិនិយមអ្នកស្នេហាជាតិត្រូវតែងើបឡើងត្រូវ តែប្រឆាំងនឹងពួកកញ្ចេះយួននេះឲ្យបានខ្លាំងក្លាបំផុតសូមកុំចោះចាញ់ពួកក្បត់ជាតិនេះឲ្យសោះទីខ្ញុំបាទជាតិថងសាវិទ្យុខ្មែរពិភពលោករៀបរៀងជូនបងប្អូនស្ដាប់ពីរដ្ឋមីនីសូតាសហរដ្ឋអាមេរិក
ដោយសេចក្តីគោរពរាប់អាននិងស្រឡាញ់នូវសូមអគុណនិងសូមជម្រាបលាទី ឆ្នាំ1970គឺជាឆ្នាំចុងក្រោយហើយដែលខ្ញុំរស់នៅលើទឹកដីមេដាកម្ពុជាបាទក្រោយត្រូវសមាគមនិស្សិតនៅសាលាគេបណ្ដឹងចេញពីបោះឆ្នោតដេញចេញហើយក៏ព្យាយាមឡើងវល់ជួបលន់នល់ទៅជួបសេរីមតៈទៅជួបចន្ទសង្គមសូមឲ្យអនុញ្ញាតឲ្យត្រឡប់ទៅចូលរៀនវិញ តែគេមិនព្រមគេថាជារឿងផ្ទៃក្នុងពួកនិស្សិតយើងវាឆ្លើយបានជាពួកនិស្សិតនឹងគេបោះឆ្នោតបណ្ដឹងបាទរឿងវាក៏ចប់ទៅហើយមែនទេនោះប៉ុន្តែពួកហ្នឹងចិត្តអាក្រក់ណាស់បាទគេយកទៅរួចខ្លួនខ្ញុំត្រូវគេបណ្ដឹងចេញពីសាលានឹងមកខ្ញុំក៏ព្យាយាមទៅចូលធ្វើទាហានបាទព្រោះមិនដឹងនៅធ្វើអីទៀត ដាក់ពាក្យសុំចូលទៅប្រឡងធ្វើពីឡុតប្រឡងធ្វើម៉ារីនប្រឡងធ្វើអង្គហ្វង់3គេអត់យកទាំងអស់គេថាជាមកវាចបាទខ្ញុំជម្រាបច្រើនដងហើយរឿងនេះចាត់ទុកថាជាសំណាងរបស់ខ្ញុំដែរដែលជាមកវាចហ្នឹងគេមិនយកទៅទីហ៊ានបាទហ្នឹងវាជាមកវាចត្រង់ណាខ្ញុំឃើញត្រង់ភ្លឹងដែរយ៉ាងណាក៏ដោយនៅទីបំផុតក្រោយដែលខ្មែរហើយនឹង ស៊ីមស្ថាបនាចំណងការទូតឡើងវិញដូចជាត្រូវលន់នុនវាឲ្យគេញនវាតាមចាត់តាមអីហ្នឹងខ្ញុំមិនមិត្តប្រមាណអ្នកដែលត្រូវគេដេញចេញមែនទែនមិនមែនតែខ្ញុំម្នាក់ឯងទេមានពីរបីអ្នកគេថាយើងហ្នឹងពួកឆ្វេងនិយមពួកយាកកងពួកយួនឬក៏ពួកសៀនុគីសយើងរត់បាទម្នាក់រត់ទៅតកែវទៅខ្ញុំរត់ទៅបាត់ដំបងហើយក៏ឆ្លងដែនទៅសុកសៀម លួចប៉ាសពតឆ្លុះប៉ាសពតឆ្លុះឆ្លងជ័យដែនទៅខ្ញុំចាំបានថានៅឆ្នាំ1968មែនទែនតាំងពី1960មកគឺពេលយប់យើងសម្លឹងទៅទិសខាងកើតបាទមើលហួរពីអរិយខ្សាត់ទៅឃើញមេឃភ្លឺហើយក៏លឺតែសំឡេងក្របបែកផ្ទុះដូចផ្គរលាន់ពីចម្ងាយដីរញ្ជួយគឺអាមេរិកកាំងទម្លាក់ក្របបែក ที่จับดามตำแหน่งตั้งปีทั้งไงที่ดับประมาณมีนาชนะมาปั้นประมาณร้อยหกสิบประมาณร้อยหกมาโดยทั้งไงที่มาเพย์ประมาณอุสเพียมาปั้นประมาณร้อยเจ็ดสิบบาทเติบจับเอาไว้ได้กี่ฮาวท่าโปรตีบัตกาบัญชีมุกมาโฮบคือ operation menu บ่าจับอ่าoperation menuหนึ่งเติบก็เราเมียนตำแหน่งต่อตัวเตี้ยไอฮาวส์เอฟซีนตัวเตี้ยบ่า มันจะจับเด้ตลอดឆ្នាំประมาณ7ประมาณเนาะบ้านจับแม่นเต็นบ่าខ្ញុំគិតថាថ្ងៃនេះនឹងមាននិយាយស្អីច្រើនទេព្រោះក្នុងកម្មវិធីផ្សាយរបស់យើងយើងមានសក្តីរាយការណ៍ពិសេសនឹងຕົកមូលຕົកជ្រុងនឹងក៏ច្រើនកូកោកទៅហើយតែខ្ញុំបានប្រទះឃើញលំដាប់ពេលនៃព្រឹត្តិការណ៍ផ្សេងៗនៃការឡើងកាលពីឆ្នាំ 1970 ដូច្នេះខ្ញុំសូមលើកយកមកជម្រាបខ្លះៗក្រែងលោកអ្នកនាងអាចនៅចាំបាននៅមានអនុស្សាវរីយ៍ពីអតីតកាលបានខ្លះបាទបដិវត្តន៍ខ្មែរខ្ញុំហៅការផ្លាស់ប្ដូររបបថាបដិវត្តន៍ប្រវេជការផ្លាស់ប្ដូររបបនៅស្រុកខ្មែរចាប់ផ្ដើមឡើងដោយមិនមានការត្រៀមទុកជាមុនបាទមើលទៅដូចជាមិនបានត្រៀមទុកជាមុនទេ มันบ้านច្បាស់ឡើងវាហាក់ដូចជាបានคลายទៅជាចរិតខ្មែរយើងមួយយ៉ាងទៀតទៅហើយគឺយើងមិនសូវជារវីរវល់ពីការ
ធ្វើប្លង់ឬក៏មានផែនការគិតគូរសម្រាប់អនាគតយើងមិនសូវមានពេលគិតបាទអញ្ចឹងទៅបើកើតមានការផ្លាស់ប្ដូរនឹងឡើងក្នុងឆ្នាំ 1970គឺចាប់ដើមនៅថ្ងៃទី 7 មករាពេលដែលសម្តេចសៀនុនិងអ្នកម្នាងមុននេះអមដំណើរដោយសម្តេចប៉ែននុតហើយនឹងភរិយាបានយាងនឹងអញ្ជើញធ្វើដំណើរទៅ ក្រុងរីវៀរ៉ាប្រទេសបារាំងដើម្បីសម្រាប់ព្យាបាលប្រកាយទាំងដាស្ដេចសៀនុក៏ពុំមានអាពាធពីជំងឺអ្វីនោះទេក្រៅពីត្រង់សោយកាវីយ៉ាហើយនឹងហ្វូក្រាបាទលោកចិត្តហ្វូក្រាថ្លើមកងានបាទហ្វូក្រានឹងច្រើនពេកចុកឈាមនៅថ្ងៃទី 5 កុម្ភៈទីហានខ្មែរ បានរឹបអូសនាវាយាមល្បាតរបស់កងទ័ពជើងទឹកអាមេរិកាំងមួយគ្រឿងនៅលើទន្លេមេគង្គហើយនៅថ្ងៃ 11 កុម្ភៈយន្តហោះអាមេរិកាំងបានវាយប្រហារទៅលើទីតាំងកំភ្លើងការពារអាកាសនៅក្នុងទឹកដីកម្ពុជាជាការឆ្លើយតបជាប្រតិកម្មទៅនឹងការបាញ់ទម្លាក់អធិភាពកិច្ចការអាមេរិកាំងមួយគ្រឿង នៅថ្ងៃទី 8 9ខែមីនារដ្ឋាភិបាលលោកលន់នល់ក៏បានបញ្ជាឲ្យប្រជាពលរដ្ឋធ្វើបាតកម្មប្រឆាំងនឹងយួនកុម្មុយនីសឬក៏កុម្មុយនីសយួននៅក្នុងខេត្តស្វាយរៀងនិងព្រៃវែងបាទហើយនៅថ្ងៃទី 11ខែមីនាដោយដែលខ្ញុំបានជម្រាបមុននេះបន្តិចក៏មានពលរដ្ឋជាពិសេសពួកសិស្សនិស្សិតប្រមាណជា 20,000នាក់បានធ្វើបាតកម្មប្រឆាំងវត្តមាន កុម្មុយនីសយួននៅក្នុងទឹកដីកម្ពុជាហើយការនេះក៏រៀលដាលខ្លាយទៅជាការប្លន់បំផ្លិចបំផ្លាញស្ថានទូតយួនខាងជើងនិងយួនយាកកងនៅភ្នំពេញនៅថ្ងៃទី 12មីនារដ្ឋាភិបាលកម្ពុជាបានលុបចោលកិច្ចព្រមព្រៀងពាណិជ្ជកម្មជាមួយនឹងពួកកុម្មុយនីសយួនហើយបញ្ជាឲ្យពួកអស់នេះដកខ្លួនចេញឲ្យអស់ពីទីជំរក សវត្ថិភាពទាំងអស់ដែលស្ថិតនៅក្នុងទឹកដីកម្ពុជាក្នុងរយៈពេលតែ3ថ្ងៃគឺឲ្យពេល3ថ្ងៃដកចេញឲ្យអស់ហើយព្រមព្រៀងដែលស្ដេចសៀនុបានធ្វើជាមួយនឹងយួនបានអនុញ្ញាតឲ្យពួកកុម្មុយនីសយួនប្រើប្រាស់កំប៉ុងផែកំប៉ុងសោមហើយនឹងទិញផាសភីផ្សេងៗមកដូចជាថ្នាំសកលក្របឬស្អីហ្នឹងនៅក្នុងប្រទេសកម្ពុជាបានឥឡូវលុបចោលហើយ កិច្ចព្រមព្រៀងនឹងហើយនៅថ្ងៃទី 13 មីនាសម្តេចសៀនុទ្រង់ក៏យាងចេញពីក្រុង ប៉ារីសទៅកាន់ក្រុង មូស្គូនៅថ្ងៃទី 14 មីនានាវាដឹកទំនិញរបស់អាមេរិកឈ្មោះ កូឡំបៀអ៊ីហ្គលបានត្រូវយានិកប្រដាប់អាវុធ២នាក់ប្លន់ជំរត់នៅក្នុងឈូងសមុទ្រសៀមហើយក៏បង្ខំឲ្យបើកបរចូលមកកម្ពុជា លោកនាយករដ្ឋមន្ត្រីលន់នល់ក៏បានថ្លែងថារដ្ឋាភិបាលរបស់លោកនឹងមិនប្រគល់កប៉ាល់ដែលត្រូវប្លន់មកនោះឲ្យទៅអាមេរិកវិញឡើយតែកូឡំបៀអ៊ីហ្គលនេះក្រោយមកនៅក្នុងរបបសាធារណរដ្ឋខ្មែរក៏បានប្រគល់ទៅឲ្យសហរដ្ឋអាមេរិកវិញបាទនៅថ្ងៃទី 15 មីនា 1970 លោកអដាមសេណៃលន់នល់បានធ្វើការវាយប្រហារទៅលើពួកកុម្មុយនីសយួនៅកម្ពុជាបន្ទាប់ពីយួនមិនអើពើនិងអោសានណាវៀតរបស់លោកអាល់ទីម៉ាតាំបាអោសានណាវៀតរបស់លោកហើយប្រតិបត្តិការសឹកលើកនោះបានទទួលការគ្រប់គ្រងពីកងកំភ្លើងធំរបស់យួនខាងត្បូងពីត្រើយម្ខាងទៀតនៃព្រំដែនបន្ទាប់ពីខាងរដ្ឋាភិបាលខ្មែរបានស្នើសុំឲ្យគេជួយ បានហើយនៅថ្ងៃទី 16 មីនាមន្ត្រីខ្មែរយាកកងហើយនឹងវៀតណាមខាងជើងក៏បានជួបប្រជុំគ្នានៅឯភ្នំពេញដើម្បីពិភាក្សាពីសំណើទាមទាររបស់លោកលន់នល់កាលពីថ្ងៃទី 12មីនាក៏ប៉ុន្តែជំនួបនេះមិនបានទទួលលទ្ធផលអ្វីទេព្រោះកុម្មុយនីសយួនទាំងយាកកងទាំងហាណយបានបដិសេធមិនព្រមដកចេញពីទឹកដីខ្មែរ មុខក្រាស់បាទពួកវាមុខក្រាស់នៅថ្ងៃស្អែកឡើងគឺថ្ងៃ 17 មីនារដ្ឋមន្ត្រី
ពីអ្នកដែលស្វាមីភក្ត្រចំពោះស្ដេចសៀនុបានព្យាយាមបញ្ជាឲ្យប៉ូលីសចាប់លោកលន់នល់តែក៏ត្រូវខាងយោធាចាប់ឃុំឃាំងជាមួយនឹងពួកសៀហនុនិយមមួយចំនួនទៀតជាគុកនៅថ្ងៃទី17មីនានេះលោកលន់នល់ក៏បានប្រកាសដាក់កងទ័ពក្នុងភាពមានអាសន្នបាទឲ្យប្រុងប្រយ័ត្នអាលែករួមទាំងឲ្យ បេតបលៀនយុនហោះពង្រាយទៅហាននឹងរដ្ឋពីដែកនៅជុំវិញក្រសួងនានាស្ថានីយវិទ្យុហើយនឹងមន្ទីររដ្ឋសភាឬហើយនៅថ្ងៃទី15មីនា1970ដែលជាថ្ងៃប្រវត្តិសាស្ត្ររបស់ខ្មែរសភាទាំងពីរក៏បានធ្វើកិច្ចប្រជុំវិសាមញ្ញតាមសំណើរបស់រដ្ឋាភិបាលហើយក៏បានបោះឆ្នោតជាឯកច្ឆន្ទ ដកសេចក្តីទុកចិត្តពីស្ដេចសៀនុក្នុងឋានៈជាប្រមុខរដ្ឋនៅក្នុងកិច្ចជជែកពិភាក្សាໃນអង្គប្រជុំលើកនោះសមាជិកសភាបានចោទស្ដេចសៀនុថាបានអនុញ្ញាតឲ្យទាហានយួនខាងជើងនិងយាកកុងកាន់កាប់និងសាងសង់ជំរុកសវត្ថិភាពដោយខុសច្បាប់នៅលើទឹកដីកម្ពុជាដែលចាត់ទុកថាជាការរំលោភបំពានទៅលើអព្យាក្រឹតភាពរបស់ប្រទេសនេះ โดยดับบานกำหนดเอาไว้ดาวิสันเนสต์กรองจูเนลส์นำมาเป็นบุญร้อยห้าสิบบุญบาดตอนนี้คือเจ้าการทัวร์รัฐประหารโดยดาวเนี่ยคลาสกิจเจ้าดาริเต้มันเมียนกาปราอาวุธแต่เมียนตีฮีนเมียนรถกระหนุปัดจุ่มวิ่งสถาบันเซมเซ่มาเจ้ากิดทานนี้คือเจรัฐประหารนั่นแต่เจรัฐประหารแอดเมียนสำหรับเชียมบลัดเลสคู โยกตีเฮียนเจงมาปิงทนาลแต่หายทามันเมนรัฐประหารยังท่าเยี่ยคอกบ่าแต่ในน่าจังท้ายก็ท่าแต่เจ้าเรื่องเวียบานกันลองพอดแต่หายบ่าจิตกันลักสัตว์ตัววัดแต่หายแล้วไงที่ดับประมวลมีนาคือมวยไงบรรทัดเมาส์ใส่เสียนุกบาลอันเปียวนิวต่อการประชีเรียกมาเอาความโตรเปรื่องน้องกายยิงตรรับมากันอำนาจดังวิ่งให้เอาบังเกิดอรณะเซนโยบายรวบรวมจิต พร้อมแต่งกองทัพอรุณบ้าหมู่หลายทางสหรัฐอเมริกก็บานทลายทาสไดเซียนุบานเปล่าดอโฮตปีดำเนินเตรมเตรตามฉบับหายโดยชนะขมิ้นปัญญาแต่เปิ้ลหนึ่งการตัวสกอร์รัฐาบิบาลทำไมหนุ่มเลยแล้วไงน้องรัฐสภาก็บานบอชนาวอย่างจราเลื่อนลุกดอลอำนาจปิ้งตีดอลโลกนิยรมันไตรลนนลให้บานประกาศเพียบอาสัน พร้อมแต่งพิวเมตราจำนวนบุญระบอรัฐมนุนอนุญาตรัฐาภิบาลเพื่อการจับจองบานตามตุ่มเนืองเจ็ดหนึ่งห้ามเป็นเอาจุ๊บประชุมคเนี้ยเจียสาธารณะลลนลบานเทเนียปรับรัฐาภิบาลบริเตธาหนึ่งเป็นเมียนกาพลับโดนานาแต่งอ้อนองนโยบายกัมพูชีแล้วไงที่มาเพย์มีนามาปันประมวลร้อยเจ็ดสับ สหรัฐอเมริกกัมพูชาหนึ่งยวนทางทบงมันจับได้คเนียเพื่อสกรรมมาเพียบอยู่ที่ดับบงมองอ๋อสลายตอบแต่หนึ่งการวิประหารบอกปุ๊กกรมนิยุนสเปียกัมพูชาก็บานบอชนาวเอาจับสายเสียนุหนึ่งเจ้าประอังปีอำเภอบัดเจียบาประอังยิงตลอดมากัมพูชาวิ่งการบัดเพลิงมันเอาสายยิงตลอดมาวิ่งบาทั้งไงที่มาเพย์คือปีทั้งไงกล่าวดับผมใบมีนาแล้วทั้งไงที่มาเพย์มีนาหนีได้ ก็มีบัญชีไอกองกำลังประดับอาวุธกลมติดโดยอาวุธในรัลสกรรมมาเพียบดาสไดเซียนุอาจหนึ่งโครงเถอหายก็บัญชีท่าสไดเซียนุเลงจีอาเกะเมบัญชีกากองตบเจียติดหายพร้อมแต่งอาอังท่าเพียร์กิจแต่งนี้บันเทะเตอขนองบรรทุกระบอโลกเจียงเฮงในเจียประมุขรัสเดตี แล้วครั้งสุดในสไลน์เจียสาธารณะเลิกดำบงระบอบพระองค์สไลเซียนุบานประกาศถ่าการดูรุมลุ่มพระองค์เลยนี้เพื่อล่างโดยโคชบาปิงตีให้นักไงที่มาเผยมวยมีนาลูกเจียงเฮงก็บานลางกันดำนายเจียประมุขรอดปิงตีแล้วไงที่มาเผยปีมีนาสไลเซียนุบานจูบหนึ่งจูเอ็นไหลนิยรมันเตรเจน นาอากรองเปกังให้ลูกจูเอ็นไลก็บานบิงโจพระองค์ทาประเจี๊ยบประวัติขมายกลายบานลือสกได้อมปิวนิ้วระบอบพระองค์หาย
ច្បាស់ជានឹងគ្រប់គ្រងប្រអងពេញទីរាប់ណាព្រះអង្គយល់ព្រមតស៊ូដល់ទីបំផុតប្រទេសចិនក៏ប្តេជ្ញាថានឹងគ្រប់គ្រងរហូតដល់ទ្រង់អាចយាងព្រះរាជនិវត្តន៍ប្រកបដោយមហាជោគជ័យស្ដេចសៀនុក៏បានតបទៅវិញថាជាមួយនឹងការគ្រប់គ្រងរបស់ប្រទេសចិនព្រះអង្គនឹងក្រាញតស៊ូមិនថាយូប៉ុណ្ណាឡើយហើយ នឹងមិនថាត្រូវជំនះលើក្តីលំបាកច្រើនយ៉ាងណាដែរព្រះអង្គនឹងមិនព្រមចុះចាញ់ជាដាច់ខាតនៅថ្ងៃទី23មីនាស្លៃសៀនុបានប្រកាសបង្កើតរណសិរ្សរួមរួមជាតិកម្ពុជាហៅកាត់ថាហ្វុងដោយចាប់ដៃជាមួយនឹងអតីតសត្រូវរបស់ខ្លួនគឺពួកខ្មែរក្រហមដើម្បីធ្វើការប្រឆាំងនឹងរដ្ឋាភិបាលលោកលន់នល់ បាទកាលបរិឆេទនឹងព្រឹត្តិការណ៍ជាលំដាប់លំដោយទាំងអស់នេះមាននៅក្នុងបណ្ណសារស្ដីពីប្រវត្តិសាស្ត្រខ្មែររបស់ ថានៅមួយថ្ងៃមុនសុភាបោះឆ្នោតទម្លាក់សម្ដេចក៏មានការបញ្ជូនទីហាននិងគ្រឿងអាវុធយុទ្ធោបករណ៍រួមមានរថពីសដែករថក្រោះឯនឹងហើយទៅកំញើញប្រជាពលរដ្ឋនៅក្នុងទីក្រុងភ្នំពេញអ្នកខ្លះក៏ថាការបង្កើតជាសាធារណរដ្ឋខ្មែរដែលក៏សម្រេចប្រកាសនៅច្រើនខែក្រោយមកគឺនៅ ខែតុលាឆ្នាំ2005ប្រពីខែបាទ2ខែក្រោយទម្លាក់ស្ដេចសៀនុហើយបានប្រកាសជាសាធារណរដ្ឋនៅក្នុងចន្លោះនឹងនៅជាព្រះរាជាណាចក្រនៅឡើយនៅថ្ងៃទី5តុលាឆ្នាំ1917សភាទាំងពីរនៃស្ថាប័ននីតិបញ្ញត្តិរបស់ខ្មែរបានអនុម័តជាឯកច្ឆន្ទថានឹងយករបបសាធារណរដ្ឋមកជំនួសរបបរាជានិយមដែលបាន កាន់កាប់គ្រប់គ្រងកម្ពុជាមកជាង1000ឆ្នាំហើយបាទនៅថ្ងៃទី9តុលាលោកជេងហេងដែលជាប្រធានសភាផងនិងជាប្រមុខរដ្ឋស្ដីទីផងក៏បានប្រកាសកំណត់សាធារណរដ្ឋខ្មែរឡើងហើយការតស៊ូប្រឆាំងនឹងយួនខាងជើងនិងយៀកកុងក៏បន្តមករហូតហើយក៏ចេះតែរីករាលដាល ពេញប្រទេសការខូចខាតក៏កាន់តែធ្ងន់ធ្ងរបាទព្រោះខាងសាធារណរដ្ឋមិនបានត្រៀមអីទេសុំអាវុធទៅខាងអាមេរិកកាំងក៏ឲ្យទាំងស្ទាក់ស្ទើរឲ្យតែអាវុធដែលសេះសល់នៅយួនខាងត្បូងហើយយួនខាងត្បូងនោះក៏មិនព្រមបកលឲ្យស្អីអញ្ចឹងបាទណាទីបំផុតអាមេរិកកាំងក៏អត់ងាកមើលក្រោយបាទ ធ្វើឲ្យខ្មែរយ៉ាប់មែនទែនបាទអាមេរិកជួយខ្មែរមិនបានពេញដៃពេញជើងទេព្រោះរដកតបចេញពីឥណ្ឌូចិនហើយយួនខាងត្បូងក៏នៅតែជាយួនកន្តូបដដែលនឹងក្រៅពីនេះនៅក្នុងផ្ទៃក្នុងរបស់សាធារណរដ្ឋខ្មែរក៏មានអ្នកសៀហនុនិយមច្រើនទៀតបាទ យ៉ាងទៅក៏មិនបានធ្វើការតស៊ូពេញដៃពេញជើងអ្នកដែលតស៊ូមែនទេនោះក៏តស៊ូពលីស្លាប់អស់ច្រើនរបួសច្រើនបាទតែអ្នកដែលមិនស្មោះនោះក៏មានអំពើពុករលួយនោះក៏កាន់តែពាសពេញណាស់ទៅទៀតបាទមានការបែកបាក់ចេញជាបាក់ជាពួកអ្នកនេះមិនត្រូវនឹងអ្នកនោះអីអញ្ចឹងខ្មែររវល់តែឆ្លោះគ្នាឯងបាទអញ្ចឹងទៅក៏ចាញ់គេ បានមិនបាច់មើលឆ្ងាយទេមនុស្សអាក្រក់នោះវាមានពេះពេញប្អូនរបស់លោកសេនាប្រមុខលន់នល់គឺមេស៊ីលន់នល់នេះក៏ជាមនុស្សគំរោះបំផុតដែលធ្វើឲ្យសាធារណរដ្ឋខ្មែរត្រូវលិចលង់បាទត្រូវបន្ទោសព្រោះវាអាក្រក់មែនទែនហ្នឹងមុននឹងស្លាប់ទៅក៏វាធ្វើឲ្យខ្មែរខ្ទេចខ្ទីអស់មនុស្សចម្រៃចម្រៃហ្នឹងវាមានច្រើនបាទឥឡូវនេះមានស្ដាប់ជាទីគោរពប្រាប់បាន លោកកថាភឿនៅ New Port New រដ្ឋ Virginia បានសរសេរកូនសម្បត្តិ email មួយមកខ្ញុំបាទ
ในสิ่งใดดิฉันเนี่ยบ่าจุ่มเรียบสู้บองสบัดน้องทีวีทั้งไงดับลงไปมีนาขมุกนี้จำสมบองเมตตาช่วยจะจุ่มเรียงสนายหาชีพไม่บัดดัลเมียนจุ่มนองเจิงท่าจุ่มรุมวัดสไลน์ลำไยรุมลึกดอลที่กันไหลดัลทับทัวการรวมจุ่มมวยหนึ่งตีหินในกองปลดทมทมายเจิงที่ใบดัลเมียนกองปลดโตตี ดับพรำสายสับปรำปีหนึ่งหาสมุยเมียนเพียระกาเปียกรงพรมปิงปีตื้อขังตะบงเชียงหังเหล็กมาดอมไพรเวงปองตึกวัดสไลรอโฮดดับใบจานสมจูนบัดนี่ดับใบอารมณ์ลึกนาฬิกาต่อสู้กลางนนิลในยุทธชนกองปลดทมทมายเจิงที่ใบขนงกากาเปียดับบันถึงอ่อนนี่รอโฮดดับไงจงกร่อยมาโซมเอาคุณบองตุกเจมุน กลัวผมกลัวสมบองอนุกรอปิชยมทาบางเชียงบ้านบ้านสัญญาหนึ่งหลบโอนทาหนึ่งโรคเพลงมวยบัดนี่หมอกจะสายหายก็สมสายจะหายก็สมลงในเนียงสับเพลงนี่บ่าตามกาสนาสมระบอลหลบโอนโดยต่อเติม ลุนนิเนียมเป็นสตาร์จิตีกรุบระวานเชียงบาดบานจุ่มเรียบหายแนวปีขังดามทากรรมวิธีสายวิชุขมาปิภพโลกไทยนี้เมียนเรื่องจานเรื่องโยมออกสายโดยชนะเชียงสมอภัยโตดักเชียงสมเหม็นเลิกเยาวเนตีเสือเพลขมามาบันทายมเตี้ยนในไทยนี้จำไทยกร้อยบาจำไทยกร้อยดามเสาเมียนอัตบอดหรือเกิดสิ่งใดเรียกาไว้ ไอ้เขียมหนึ่งยกเสือเพลเรื่องกับห้องเนี่ยนะหรือว่าลูกบอลเลี้ยวเชียงฮีดมาอ่านจุนโลกในเนียงสตับที่บรรทออันนี้ยี่ปีลูกบอลเลี้ยวเชียงฮีดเขียมสมอกุนลูกบอลอย่างจริงๆ
greeting card ហើយលោកសរសេរក្នុងថាម៉ាច់13 2017ជំរាបមកលោកប្អូនសុវិតសូមជម្រាប សូមលោកប្អូនព្រមទាំងគ្រួសារបានសុខចម្រើនតរៀងទៅដោយក្តីរាប់អានពីខ្ញុំនិងគ្រួសារបាទសូមអរគុណបងទាំងពីរបាទដែលមេត្តាជួយមកប្រហូតចំពោះប្រាក់ដែលថាជួយកញ្ញាសវណ្ណភូមិហ្នឹងខ្ញុំបានបញ្ជាឲ្យគេផ្ញើទៅឲ្យហើយបាទសូមអរគុណប្រសវណ្ណភូមិក៏ជួយជាមួយនឹងកញ្ញាលុយដានីដែលថាចង់បង្រៀនភាសាអង់គ្លេសដល់សិស្សខ្មែរកូនសិស្សកូនក្មេងខ្មែរនៅតាម ចំណបាត់បាទបាទរឿងនេះរឿងបង្រៀនភាសាអង់គ្លេសហ្នឹងយើងស្លាប់រៀបការហើយលោកមួយលាក់គីបាទញ៉ែមVPK នៅញូវយ៉កលោកក៏បានទៅបើកគួរឲ្យកូនក្មេងនៅខែកំពង់ចាមអញ្ចឹងណាបាទមិនដឹងទៅដល់ណាហើយទេឥឡូវនេះប៉ុន្តែគិតថាគិតណាលោកញ៉ែមVPKលោកក្មួយVPK ហើយនឹងបងស្រីនៅតែបន្តធ្វើតទៅទៀតបាទគេថាមិនដឹងជាធ្វើលើកយ៉ាងណាទើបអាចបង្រីកឲ្យខ្លាយទៅជាកម្មវិធីធំដុំបានព្រោះថាដូចខ្ញុំនិយាយអញ្ចឹងការជួយហ
nẹt đẹp tôi chui nâng về tranh bao của khoáng của chẳng rai nâng tôi nè tì vi trâu phơ của vi ọt phơ bà hãy mau pin chăng ấy bạn chứ chăm bạch là mai trâu tai phạp đô của vi nông nâng dây mạch vân ta bà thà dương mình dương chui bình thu bình thoi sẽ đây bị ba rư tàu gia rư cà khoác khát rồi bỏ kế có thưa ơi cũng hăng nó về thoi cho bên tay dương mình ai phước ba kia đó dương mình chui nó về là ai chui ban ba rương nó về enigma nó về chìa panha và chìa panha để trâu đọt sài chui có khó mình chui có khó ba trao pi sâm bót pi lục bong liều chèn gì đấy chấm các bạn tự sâm bót pi lục sạ sến nâng đẹp sậy sục khà hố pi Willing Illinois rất Illinois đặc nông nông ăn miên sẽ ai thế lục gần ta phía lục từng pi phía chạy máu sai sập đô la đầm bầy chui khmai vi phục lô và vi chú khmai vi phục lô xông o côn nè tầng pi và đã chui màu bác khem xông o côn lô nè tầng pi dạng chriêu chriêu và đã chui vi chú khmai phục lô nhớ hai nâu miên fan rồi bảo vi chú dương mà nè tiết chứ lô màu tha pi ốc làn bà tê New Zealand phòng đá đã lộ bàn giờ sẽ email mọc prap khiêm được này bà vì cài dẫn bạn để cạp nhà prạ khiêm bát xôm cổ rút nên chùm riêp xua lục bù khiêm bát màu thá bàn vòng vây vòng vấn chờ lòng thang ngay tờ hai lục bù ơi lực môn khom uột an tha nên chui vịt chụ dương mới khai mặt đòn tại cua ở đây khai môn bàn nhà chui lục bù nó thang ngay đập bấy hai khai ní bài chơi dứt dào rồi hô đọt thằng ngày đập ai nó tù vinh chuyện ca chung ngươi phịch phléng mình ai ao dương thua chơi mà nút trầm trâu mà nẹ tế bà xôm lục bu ạch xìa sài phòng xôm chung riêng lía thêm bát màu thá Auckland, New Zealand mình chăm bạch xóm tô ấy tế chui mà hai ở quân bà dứt ấy tình tôi mình ấy tế bà lục môi màu thá bàn phía nhà prạ mở tạm PayPal $100 US sum ออกุนอย่างคลั่งเจ็ดล้อบาช่วยกันตรวจวิจุยเยอะมาก
tam pia sân ya. Mà khiêm có miền khu mùi srei mà nè. Đã chìa côn ở bọc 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 khiêm. Rồi nâu Úc Lan rất New Zealand ở đáy. Nên chú mô Úc Sư Vinh và Úc Sư Vinh. Khu mùi ở bọc Sư Vinh. Nên miền côn miền châu khai tàu chìa Maori ở thái. Nhàng nà gà đáy xóm ai tặng ô khne sốc sơ bài và sốc sơ bài. Sốc ở phía bọc. Mà ngày ní, nó miền phèn xâm khăn rồi bọn vị trụ khám bị phô bộ mà nè tiết. Đã có miền trở côl đôi khi nè nâng khám mùi sầy hiểm đá, cứ lô Úc Bùn Nà bà. Lô Úc Bùn Nà bị chạc ổng rê kháu, rộng rộng pinh. Lô bàn chùi vị trụ dương mà rô hô kia chẳng chân nằm hỏi. Ngày ngày ní, lô bàn phía mà rôi đô lá. Một chùi xâm rạp khai cùng buôn, cứ khai cả nhá rồi hôn đó khai mẹ cả ra. Hai lục thà nào khai pi khai bầy nâng, xông chụp bẹ dân. Bạn mình ấy thế xông ọc cun lâu dàng khlăng. Lục chùi mọc mình ra khó khăn, cùng môi bình bình chân nằm hái. Xông cùng kết thà chụp bẹ chụp bình này nhóm. Và miền nẹ đà chụp bẹ cứ nhóm mình ấy thế bà đà chụp bẹ cun rồi bỏ lâu nền niên đã sắp vị trụ dương bà. Sống ổ cun phía bình lực. Hồi lâu nền niên mình đã sắp chế tì cổ rộp rộp án chẳng bà xong chung bẹ rương vò thơ khiêu cứ cả tụ tụ tiền tức chế tháng năm phía ba chung ngứ bà anh chế tràn giang nông mình ngay tiết xanh để cho bà. Bê về lia về lươn ni lươn quý mơ ni mơ nu lờ Facebook. Tại bình tách cái lệnh mơ nên là cam đoàn tiết. Ông bằng mùi phư đại. Nên chúng ta xông chung rêu lia bà.